ទាំងទី1បាទកលីនថាបាទកីឡាករមីចិនម៉ាបាទនីណាបាទផ្ដួលដៃគូឲ្យបបការប្រកួតអារ៉ាវ៉ាសុធាដែលជាស្វាមីលោកជំទាវញ៉ាជុំមានអគ្គនាយិកាក្រុមហ៊ុនឋានក្រុមលោកបន្ថែមប្រាក់ឧបត្ថម្ភ50ម៉ឺនរៀលទៀតផងដែរគាត់ក្រោមពីកលីនថាកីឡាករមីចិនម៉ាធាក់ពីជេនីណាគាត់ឆ្វេងរបស់ជេនីណានីណាដើរចូលធាក់របស់នីណាបាទតទៅទៀតបាត់ជើងក្រោមបាទពីគៀនដាកីឡាករមីចិនម៉ាបាទឌីណាឌីណាដើរចូលចាក់មួយសិនបាទទាញបំវិលបាទអត់បានទេលោកកញ្ញាកណ្ដាលជាស្មាបំបែកបាទបន្តទៀតបាទធាក់មួយបាទពីកីឡាករមីចិនម៉ាធាក់មួយទៀតពីគៀនដាបាទអូណែវាវត្តកតុយបានម្ដាយទៀតកែងរបស់ឌីណា ធាក់ចេញពីបាគៀនថាចាប់អោបរិទ្ធទៅនឹងសង្វៀនលោកកញ្ញាកណាហិនសៃហេងបបៃបាទធាក់មួយចូលដៃស្រាមរបស់កីឡាករពីយិនមកបាទកញ្ញាថាលោកកញ្ញាកណាបបែកទៀតអឺទីណាបាទហាមទីពួរវាយលោកកញ្ញាកណាបាទបញ្ជាក់សម្រាប់កីឡាករពីយិនមកបាទចូលថតបានបាទធាក់របស់ជេនីណាបាទនីណាបកែងបានស្នាមមួយបានហើយបាទអត់តនេះកែងឆ្វេងកែងស្នាមរបស់ជេនីណាបាទទាត់ជើងក្រោមពីនីណាទាត់ចាប់កាច់កែងរបស់ជេនីណាកែងរបស់កេយិនថាទាត់របស់នីណាចូលដៃរបស់កេយិនថាធាក់ចេញពីជេនីណា បាទទាត់ក្រោមពីគេយិនថាកីឡាករពីចិនណាបាទទីណាផ្អប់ដើរចូលទៀតបាទបៃឆ្វេងថែមស្នាមពីគេយិនថាកែងរបស់ជេនីណាស្បែកកែងស្នាមរបស់នីណាទៀតហាក់ចេញរបស់ជេនីណាអូបាទមកជើងបាច់បាច់ផ្លោងចាក់ជង្គង់របស់ជេនីណាបាទច្រើនចេញពីកីឡាករពីចំបាត់ត្រាក់មួយទៀតពីជេនីណាវាយកែងរបស់ជេនីណាអត់ទាន់បែកទេបាទកែងមិនមុតឬក៏ស្បែកសួតកែងទៀតរបស់ជេនីណាអត់បែកទៀតចាក់ជង្គង់របស់ជេនីណាត្រាក់ពីជេនីណាលើកច្រើនចេញពីកញ្ញាថាបាទវាយឆ្វេងចាក់ជង្គង់របស់ជេនីណាមកទៀតហើយមកទៀតហើយត្រាក់របស់ជេនីណាចប់ទី1។